ឋានៈគេដូចខ្ញុំខ្លះឯងបែកគ្នាតែបន្តិចសោះក៏ប៉ុន្តែនឹកសាហាវហ្មងនឹកលីនលីនខ្លាំងណាស់ឥឡូវហ្នឹងចង់តែជួបលីនលីនតែតើអត់តាន់កើតបងប្អូននោះដោយសារអីខ្ញុំនៅភ្នំពេញលីនលីននៅកពតទៅវានៅរៀងឆ្ងាយគ្នាដែរហ៎ចង់មានតែពេលណាដែលចាំថតវិញមិនបានជួបគ្នាវិញនឹងឯងបងប្អូននឹកត្រង់ថាធ្វើមុខខ្ជីខ្ជូតចឹងតើបងប្អូនបើថាឲ្យនឹកណាស់ណាដូចជាអត់ទេពេលតែឃើញមុខហើយធ្វើខ្ជីខ្ជូតដាក់យើងអញ្ចឹងទៅនឹកសាហាវហ្មងគេថាគេពិបាកចិត្តខ្លាំងណាគេអត់លួចឆាយបងប្អូនដោយសារគេទិញកៅអៅអស់ហ៎ឡើងកៀងហ្មងអញនិយាយមែនបាក់ចិត្តរឿងអីណាបាក់ចិត្តរឿងទិញកៅអៅអស់លុយហ៎នេះញញឹមមកដឹងអាជាប់ស្នេហ៍ហ្មងនិយាយមែនណាប្រុសមើមអីដឹងអាលងហើយមួយនឹងការថ្មិញចពឹសតិចតិចហ្នឹងនិយាយថាខ្ជូតសាហាវហ្មងកូនហ្នឹងដឹងកាត់រលអ្នកណាខ្ជូតអីខ្ជូតយ៉ាងហ្នឹងពួកសលៃ GR collagen នេះមួយតែងតែជូតជាប្រចាំថ្ងៃហ្មងបងប្អូនកំប៉ុងពណ៌ខៀវនេះផ្ដោតទៅលើស្បែកមុខបងប្អូនណាដែលថាមានមុនមុនគ្រប់ប្រភេទកប់មុនការមុនផ្កាស្បូមុនដំបូកប៉ុណ្ណាក៏ដោយ3ថ្ងៃទៅបាទឃើញផ្លែទេធានាដល់លុយជូនបងប្អូនវិញគ្រប់ចំនួនទឹក essence របស់គេវិញគឺលេខ1ហ្មងផ្សំចេញពីទឹកដោះគោផ្សាគីរ៉ាដែលមាន ingredient ចេញពីប្រទេសកូរ៉េសុទ្ធសាធ100%ក្លិនវិញក៏អូបឈ្ងុយតែម្ដងបងប្អូនចឹងស្រាប់បងប្អូនណាដែលកំពុងតែមានបញ្ហាស្បែកមុខមុនកប់មុនការមុនផ្កាស្បូនអីមហាក់មកជាមួយនឹងស្លៃ GR collagen កូនភ្លោះនេះមកធានាថាជួយតែមកកំប៉ុងនេះហើយទទួលបានជាមួយនឹងស្បែកមុខភ្លឺថ្លាលលងដូចខ្ញុំតែម្ដងសិនជាបងប្អូនអ្នកគ្នាចង់បានអាចរកទិញគ្រប់តំណាងចាច់ចាយគ្រប់25ខេត្តក្រុងបានណាបងប្អូនមិនល្អមិនមានគុណភាពគឺខ្ញុំអត់ review ឲ្យបងប្អូនអ្នកគ្នាប្រើទេហើយខ្ជូតមឹងមឹងនេះអ្នកណាទប់ចិត្តបានបងប្អូនថាកូននឹងទៅដល់ឯណាខ្ជូតកន្លែងនឹងនិយាយមែនគេនិយាយរឿងត្រូវចិត្តគេនិយាយពីថាសោចនោះសោចបងអត់ទេស្នាញញឹមមួយនឹងធ្វើឲ្យប្រុសប្រុសលងបាត់ទៅហើយគេលួចខ្លះលិនលិនខ្លះចេញមុខឲ្យឆាប់តែប្រយ័ត្នញ៉ាញ៉ាដាក់បែកក្បាលដឹងណាណេតអត់ទទួលខុសត្រូវទេប្រាប់ឲ្យហើយលិនគេស្អាតអញ្ចឹងសង្សារគេមើលថែដល់បងប្អូនមុខប៉ោងខ្ជូតគួរឲ្យស្លាញ់ហ្មងនិយាយមែន។